បាទអញ្ចឹងនៅវេលាព្រឹកនេះខ្ញុំលើកឡើងយកមកចែកចាយជាមួយនឹងបងប្អូនទាំងអស់គ្នា អំពីព្រះពររបស់គ្រីស្ទៀនឬមួយក៏យើងអាចនិយាយបានម្យ៉ាងទៀតថាសេចក្តីអំណររបស់គ្រីស្ទៀនបាទនៅពេលដែលយើងនិយាយអំពីព្រះពរឬមួយក៏សេចក្តីអំណរនោះឯងជាការប្រកាសមានច្រើនប៉ុន្តែព្រឹកនេះគឺខ្ញុំលើកឡើងតែ3ចំណុចទេយកមកចែកចាយជាមួយនឹងគ្នាហើយប្រសិនបើយើងក៏លេចមើលជីវិតប្រចាំថ្ងៃនៅពេលដែលយើងអត់បានសម្លឹងមើលទៅឲ្យព្រះនោះឯងអ្វីដែលធ្វើឲ្យជីវិតរបស់យើងរីករាយ គឺអាចនិយាយបានថានៅពេលដែលយើងមានលុយកាក់ច្រើនយើងសប្បាយចិត្តមែនទេមានតួនាទីមានការងារល្អនឹងឯងយើងសប្បាយចិត្តទទួលបានកាដូអ្វីមួយនឹងឯងគឺយើងសប្បាយចិត្តចូលស្រឡាញ់ម៉ូតូហ្នឹងហើយម៉ាក់ប៉ាទិញម៉ូតូហ្នឹងឲ្យគឺយើងសប្បាយចិត្តបាទពេញចិត្តខោអាវឬមួយក៏ style របៀបហ្នឹងហើយម៉ាក់ប៉ាបំពេញចិត្តយើងយើងសប្បាយចិត្តឬមួយក៏ចង់រាប់អានជាមួយបុគ្គលហ្នឹងហើយយើងបានរាប់អានជាមួយនឹងម្នាក់ហ្នឹងជាមិត្តភ័ក្តិរបស់យើងមែននោះឯងយើងក៏សប្បាយចិត្តប៉ុន្តែ សបាយការសបាយចិត្តនោះហើយនឹងសេចក្តីអំណរទាំងនោះនឹងឯងនៅពេលដែលរបស់ទាំងអស់នោះបាត់បង់ទៅនឹងឯងសេចក្តីអំណររបស់យើងនឹងមួយនឹងឯងក៏នឹងបាត់ដូចគ្នាបាទយើងអាចរាប់ថាជាសេចក្តីអំណរបណ្ដោះអាសន្នឬមួយក៏ភាពរីករាយបណ្ដោះអាសន្នបាទអញ្ចឹងនៅក្នុងព្រះគម្ពីរក៏បានលើកឡើងផងដែរថាការដែលយើងរស់នៅលើផែនដីនោះឯងគឺជាជីវិតបណ្ដោះអាសន្នតែប៉ុណ្ណោះឯងបាទមិនជារៀងរហូតនោះទេបាទអញ្ចឹងហើយយើងអាចនឹងសម័យគិតមើលថាតើនៅពេលខាងមុខបន្ទាប់ពីយើងចប់ជីវិតបណ្ដោះអាសន្ននៅលើផែនដីនេះទៅតើយើងនឹងត្រូវទៅណាជីវិតមួយទៀតខាងឯព្រលឹងរបស់យើងនឹងឯងនឹងត្រូវទៅណានោះគឺជាអ្វីដែលខាងគ្រីស្ទៀនតែងតែបង្រៀនហើយហៅថាដាស់តឿនរំលឹកឲ្យអ្នកដែលជឿព្រះក៏ដូចជាមនុស្សទាំងអស់បានគិតពិចារណាលើចំណុចមួយនឹងឯងកុំឲ្យយើងគិតតែត្រឹម20 30ឆ្នាំឬមួយក៏80ឆ្នាំ90ឆ្នាំដែលយើងរស់នៅ100ឆ្នាំរស់នៅលើផែនដីនេះប៉ុន្តែបន្ទាប់ពីហ្នឹងទៅតើជីវិតរបស់យើងមួយទៀតជីវិតខាងឯព្រលឹងវិញ្ញាណនឹងត្រូវទៅណានោះឯងនៅក្នុងព្រះគម្ពីរម៉ាថាយអម្បាញ់មិញគឺបានប្រាប់យើងយ៉ាងច្បាស់ថាចូលស្វែងរកនគរនិងសេចក្តីសុចរិតរបស់ផងព្រះជាមុនសិនទើបគ្រប់របស់ទាំងអស់នឹងប្រទានមកយើងលើសជាងការដែលយើងរាល់គ្នានឹងឯងរំពឹងឬចង់បានទៅទៀតនោះឯងអញ្ចឹងការដែលព្រះបានប្រទានមកយើងនឹងឯងគឺខ្ញុំចង់លើកឡើងតាក់ទងជាមួយនឹងសេចក្តីអំណរមួយទៀតដែលអម្បាញ់មិញខ្ញុំលើកឡើងពីសេចក្តីអំណរដែលយើងទទួលបានសម្រាប់ខាងផ្នែកសាច់ឈាមឬមួយក៏យើងហៅថាជីវិតលើផែនដីនេះរបស់យើងប្រចាំថ្ងៃសម្រាប់អ្នកដែលយើងមិនទាន់ស្គាល់ព្រះយើងអាចផ្ដោតលើចំណុចដែលខ្ញុំបានលើកឡើងអម្បាញ់មិញនឹងឯងប៉ុន្តែសម្រាប់អ្នកដែលបានស្គាល់ព្រះអ្នកដែលបានមានជំនឿជឿលើព្រះយេស៊ូវគ្រីស្ទគឺយើងមានសេចក្តីអំណរមួយដ៏មិនអាចបាត់បង់គឺជាសេចក្តីអំណរដែលយើងមានទាំងបច្ចុប្បន្ននិងអនាគតនៅពេលដែលយើងជួបទុក្ខលំបាកក៏យើងនៅតែមានសេចក្តីអំណរនៅពេលដែលយើងជួបសេចក្តីអំណរក៏យើងកាន់តែមានអំណរទៀតហើយចែកចាយបន្តដល់អ្នកដទៃនោះឯងនោះគឺជាសេចក្តីអំណរដែលយើងទទួលបានមកពីព្រះសេចក្តីអំណរទី1គឺជាសេចក្តីអំណរដែលឬមួយក៏ព្រះពរទី1នឹងឯងគឺជាព្រះពរដែលយើងទទួលបានការត្រាស់ហៅពីព្រះយើងសាកសម័យគិតមើលនៅពេលដែលពេលខ្លះខ្ញុំមើលតាម YouTube ឬមួយ Facebook ឯងនៅសហរដ្ឋអាមេរិកឃើញគេដូចជាមានការ call ពីប្រធានាធិបតីរបស់គេទៅប្រជាជនណាមួយម្នាក់ហ្នឹងឯងដូចសារមុនខ្ញុំមើលទៅឃើញបារ៉ាក់អូបាម៉ាគាត់ call ទៅហើយគាត់ថា "Hello, this is Barack Obama." បាទគាត់ call ទៅអញ្ចឹងឯងអ្នកទទួលហ្នឹងឯងគាត់សួរបញ្ជាក់ម្ដងហើយម្ដងទៀតហើយគាត់សប្បាយចិត្តខ្លាំងមែនទែននោះឯងយើងសាកសម័យគិតមើលនៅប្រទេសកម្ពុជារបស់យើងក៏ដូចគ្នាបើសិនជាសុកសុកនោះឯងកំពុងតែធ្វើការអ្វីមួយស្រាប់តែនាយករដ្ឋមន្ត្រីរបស់យើងគាត់ call មកបាទខ្ញុំជានាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបាន call ទៅនេះឯងសុកទុកយ៉ាងណាដែរអារម្មណ៍សប្បាយហ្នឹងមិនដឹងចេញមកពីណាមែនទេនោះគឺជាអ្វីដែលយើងទទួលបានការ call ពីឬមួយក៏ការតាក់ទងមកពីថ្នាក់ដឹកនាំឬមួយក៏ថ្នាក់ខ្ពស់ណាមួយនោះឯងប៉ុន្តែក្នុងព្រះគម្ពីរគឺបានលើកឡើងអំពីព្រះយេស៊ូវគ្រីស្ទថាទ្រង់គឺជាព្រះលើអស់ទាំងព្រះហើយទ្រង់គឺជាស្ដេចលើអស់ទាំងស្ដេចបានន័យថាជាស្ដេចដែលធំលើអស់ទាំងស្ដេចមិនមែនជាស្ដេចលើតែប្រទេសមួយទេលើចក្រវាលលើផែនដីទាំងមូលលើផែនដីហើយនឹងឋានសួគ៌ផងអញ្ចឹងបើសិនជាយើងបានទទួលការត្រាស់ហៅពីព្រះនោះឯងដែលធំបំផុតព្រះលើអស់ទាំងព្រះបាននេះព្រះធំអស់ទាំងព្រះនឹងឯងសួរថាតើយើងមិនមានសេចក្តីអំណរទេឬអីបើគ្រាន់តែយើងសាកសម័យគិតមើលគ្រាន់តែចៅហ្វាយខេត្តគាត់ call មកយើងឧទាហរណ៍។ យើងមានសេចក្តីអំណរសប្បាយខ្លាំងចុះទម្រាំតែព្រះទ្រង់បានហៅយើងទ្រង់បានតាក់ទងមកយើងតើយើងមានសេចក្តីអំណរយ៉ាងណានៅក្នុងព្រះគម្ពីរនេះគឺបានប្រាប់យើងក្នុងព្រះគម្ពីរថេសាឡូនីកខ្សែទី2ជំពូកទី2ខទី14គឺបានប្រាប់យើងយ៉ាងដូចនេះថាទ្រង់បានហៅអ្នករាល់គ្នាតាមអ្នករាល់គ្នាមកក្នុងសេចក្តីទាំងនោះដោយសារដំណឹងល្អនៃយើងខ្ញុំប្រយោជន៍ឲ្យបានសេរីល្អរបស់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គម្ចាស់នៃយើងបាទអញ្ចឹងយើងឃើញថាព្រះទ្រង់បានត្រាស់ហៅយើងរាល់គ្នាមិនមែនតែនរណាម្នាក់ទេយើងរាល់គ្នានឹងឯងដែលទ្រង់បានត្រាស់ហៅមកនោះឯងបាទអញ្ចឹងដោយសារតែការត្រាស់ហៅយើងទទួលបានការត្រាស់ហៅពីព្រះធ្វើឲ្យយើងនឹងមានសេចក្តីអំណរនោះឯងចំណុចទី2គឺគ្រីស្ទៀនមានព្រះពរឬមួយក៏មានសេចក្តីអំណរនឹងឯងដោយបានត្រឡប់ជាកូនព្រះលើកឧទាហរណ៍ដដែលស្តៀងគ្នានឹងឯងសុកសុកស្រាប់តែនាយករដ្ឋមន្ត្រីយកយើងជាកូនធរបាទមានសេចក្តីអំណរយ៉ាងណាខ្ញុំគ្រាន់តែមើលកាលពីពីមុនបាទពីមុនប្រហែលឆ្នាំមុនបច្ចុប្បន្ននេះខ្ញុំដូចជាអត់សូវបានឮពីមុនអ្នកដែលមានកូនភ្លោះ3នាក់ហ្នឹងឯងសម្ដេចហ៊ុនសែនក៏ទទួលជាកូនធររបស់គាត់បាទតាមដែលខ្ញុំឮតាមព័ត៌មានហ្នឹងឯងអញ្ចឹងគ្រាន់តែឃើញព័ត៌មានហ្នឹងឯងគឺខ្ញុំដូចជាសប្បាយជំនួសអ្នកដែលមានកូនភ្លោះ3នាក់ហ្នឹងឯងបាទជាកូនរាជសាមញ្ញធម្មតាហើយក្នុងកើតក្នុងគ្រួសារដែលពិបាកផងពេលខ្លះហ្នឹងឯងភាកច្រើនបាទហើយស្រាប់តែសុកសុកហ្នឹងឯងមានការតាក់ទងមកគាត់ត្រូវបានក្លាយជាកូនធររបស់អ្នកដឹកនាំប្រទេសបាទមានសេចក្តីអំណរខ្លាំងប៉ុណ្ណាក្នុងនេះក៏ដូចគ្នាផងដែរយើងឃើញថានៅពេលដែលយើងទទួលជឿព្រះយេស៊ូវគ្រីស្ទយើងបានត្រឡប់ជាកូនរបស់ផងព្រះបាទយូហានជំពូកទី1ខទី12បានលើកឡើងយ៉ាងដូចនេះថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះមានត្រឹមតែបានតួនាទីជាកូនព្រះទេទៅទ្រង់ប្រទានអំណាចទានអំណាចឲ្យបានត្រឡប់ជាកូនព្រះនោះឯងបាទនោះហើយគឺជាសេចក្តីអំណរដែលគ្រីស្ទៀនមានសេចក្តីអំណរដែលខ្លួនជាកូនរបស់ផងព្រះនោះឯងចំណុចទី3នោះឯងគ្រីស្ទៀនមានព្រះពរឬមួយក៏មានសេចក្តីអំណរដោយព្រោះទទួលបាននៅសេចក្តីសង្គ្រោះដោយព្រះគុណរបស់ផងព្រះក្នុងព្រះគម្ពីរបានប្រាប់ថាត្បិតគ្រប់គ្នាមានបាបហើយខ្វះមិនដល់សេរីល្អនៃព្រះបើសិនជាមានបាបហើយនោះឯងឬមួយក៏យើងអាចនិយាយបានថាពាក្យថាមានបាបហ្នឹងស្មើនឹងមិនល្អបើសិនជាមិនល្អហ្នឹងឯងមិនអាចដាក់ចូលមួយល្អបានទេមែនទេនៅកំពង់សោមយើងតាមពេលខ្ញុំជិះចូលតាមច្រកកន្លែងខ្លះហ្នឹងឯងឃើញកន្លែងខ្លះគឺគាត់ឈរគុំគ្នាច្រើនមួយក៏អង្គុយគុំគ្នាច្រើនរើសទឹកមាត់តិចកម្មគាត់សម្អាតអ្វីដែលមិនល្អហ្នឹងចេញរំលាយញែកអាល្អហើយអាមិនល្អហ្នឹងចេញពីគ្នានោះឯងអត់អាចដាក់ចូលគ្នាបានទេបើដាក់ចូលគ្នាអត់មានតម្លៃទេបាទដូច្នេះនោះគ្រាន់តែជាឧទាហរណ៍មួយត្រឡប់មកក្នុងព្រះគម្ពីរក៏ដូចគ្នាផងដែរព្រះគម្ពីរបានប្រាប់ថាត្បិតព្រះទ្រង់ល្អទ្រង់បរិសុទ្ធបើសិនជាយើងមិនបរិសុទ្ធយើងមិនអាចចូលទៅកន្លែងរបស់ផងព្រះបាននោះទេដូច្នេះដើម្បីឲ្យយើងបានចូលទៅកន្លែងបងផងព្រះគឺទាល់តែយើងបានបរិសុទ្ធបានល្អដូចព្រះដែរប៉ុន្តែយើងមិនអាចពឹងលើការប្រព្រឹត្តរបស់យើងឲ្យបានដូចព្រះបានទេយើងត្រូវតែមានជំនឿជឿលើអង្គព្រះយេស៊ូវគ្រីស្ទត្បិតដោយព្រះគុណរបស់ផងព្រះអង្គទ្រង់បានផ្ដល់ឲ្យយើងនៅអ្វីដែលយើងមិនសមនឹងទទួលបានបានជាក្នុងព្រះគម្ពីររ៉ូមជំពូកទី3ខទី24នឹងឯងគឺបានលើកឡើងថាតែដោយពឹងដល់ព្រះគុណទ្រង់នោះបានរាប់ជាសុចរិតទទេដោយសេចក្តីប្រោសលោះដែលនៅក្នុងព្រះគ្រីស្ទយេស៊ូវបាទអញ្ចឹងដោយព្រះគុណរបស់ផងព្រះអង្គនៅក្នុងព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទនឹងឯងគឺយើងទទួលបាននៅសេចក្តីសង្គ្រោះនោះគឺជាសេចក្តីដ៏អំណរដ៏ធំធេងបំផុតដែលគ្រីស្ទៀនមិនអាចនឹងយកអ្វីមកថ្លឹងថ្លែងបានសេចក្តីជំនឿមិនមែនយើងជឿដើម្បីផ្ដោតឲ្យបានទ្រព្យសម្បត្តិតួនាទីអីនោះទេប៉ុន្តែសេចក្តីជំនឿគឺយើងជឿដើម្បីទទួលបាននូវសេចក្តីសង្គ្រោះនោះគឺជាគោលដៅនៃសេចក្តីជំនឿបាទប៉ុន្តែនៅខ្មែរយើងមានការយល់ច្រឡំជាច្រើនដែលគាត់គិតថាការជឿលើអ្វីមួយនោះឯងគឺជំនឿគាត់នឹងជួយឲ្យគាត់មានបានជួយឲ្យគាត់នឹងឯងមានតួនាទីនេះនឹងថឹងថិតថេរអីចឹងទៅប៉ុន្តែតាមសេចក្តីបង្រៀនគឺមិនដូច្នោះនោះទេបាទពេលខ្លះនោះឯងអ្នកខ្លះគាត់លើកទឹកចិត្តគ្នាប៉ុន្តែការលើកទឹកចិត្តចុះឡើងគាត់ទៅជាយកអាការលើកទឹកចិត្តហ្នឹងឯងទៅជាការពិតមែនទេនោះឯងដែលបំភ្លៃសេចក្តីពិតតាក់ទងជាមួយនឹងសេចក្តីជំនឿនោះឯងបាទអញ្ចឹងសេចក្តីជំនឿគឺយើងជឿដើម្បីឲ្យទទួលបាននូវសេចក្តីសង្គ្រោះឬមួយក៏នៅខ្មែរយើងគេចូលចិត្តប្រើពាក្យថាដើម្បីឲ្យបានទៅឋានសួគ៌បាទអញ្ចឹងមិនមែនដើម្បីឲ្យបានលាភសក្ការៈលើផែនដីនេះទេប៉ុន្តែឲ្យបានលាភសក្ការៈនៅឋានសួគ៌នោះវិញគឺសេចក្តីសង្គ្រោះនោះឯងដូច្នេះសរុបមកវិញ សម្រាប់គ្រីស្ទៀនយើងមានសេចក្តីអំណរទាំង3នឹងហើយជាគោលដែលនាំឲ្យជីវិតរបស់យើងមានសេចក្តីអំណររីករាយគ្រប់ពេលនោះឯងទី1នោះឯងគឺជាសេចក្តីអំណរដែលទទួលបានការត្រាស់ហៅពីព្រះទី2គឺជាសេចក្តីអំណរដែលយើងទទួលបានអភ័យឯកសិទ្ធិជាកូនរបស់ផងព្រះទី3គឺជាសេចក្តីអំណរដែលយើងបានទទួលនៅសេចក្តីសង្គ្រោះប្រៀបដូចជាពួកយើងដែលជានិស្សិតអញ្ចឹងឯងយើងត្រូវតែគិតអំពីអ្វីដែលយើងត្រូវអរគុណឪពុកម្ដាយរបស់យើងការដែលយើងមានឪពុកម្ដាយចេះថែសារអប់រំស្ដីបដៅនោះគឺជាសេចក្តីអំណរមួយរបស់យើងហើយការដែលគាត់បានបំពេញកាតព្វកិច្ចជាឪពុកម្ដាយបានផ្គត់ផ្គង់លើការសិក្សារៀនសូត្ររបស់យើងបញ្ចប់វិទ្យាល័យចូលមកដល់សាកលវិទ្យាល័យនោះគឺជាសេចក្តីអំណរទី2សម្រាប់ក្រុមគ្រួសារនិងឪពុកម្ដាយរបស់យើងសេចក្តីអំណរទី3នៅពេលដែលយើងបញ្ចប់យើងសិក្សាហើយដុសខាត់ចំណេះដឹងនិងវិជ្ជាជីវៈរបស់ខ្លួនឯងទទួលបានការងារល្អជាហៅថាបង្គោលរបស់ប្រទេសជាតិជាបង្គោលរបស់ក្រុមគ្រួសារនិងសហគមន៍ឯងនោះគឺជាសេចក្តីអំណរដ៏ធំធេងដែលទាំងកន្លែងអប់រំទាំងសាលារៀនទាំងក្រុមគ្រួសារក៏ដូចជាប្រទេសជាតិទាំងមូលនឹងរីករាយអសប្បាយជាមួយនឹងយើងជាក្តីអំណរជាមួយនឹងជីវិតរបស់យើងផងដែរដូច្នេះតាមរយៈព្រះគម្ពីរនៅខគម្ពីរថ្ងៃនេះផងដែរសូមព្រះបានប្រទានពរដល់អ្នកទាំងអស់គ្នាដែលបានចូលរួមជាមួយនឹងគ្នានៅព្រឹកនេះសូមអធិដ្ឋានជាមួយនឹងខ្ញុំព្រះម្ចាស់កូនសូមថ្វាយក៏អរព្រះគុណព្រះអង្គសម្រាប់ព្រះបន្ទូលលើកទឹកចិត្តនៅវេលាព្រឹកនេះសូមឲ្យទូលបង្គំរាល់គ្នាម្នាក់ៗស្វែងរកព្រះអង្គជាមុនសិនទើបសេចក្តីអំណរទាំងនេះបានត្រឡប់មកក្នុងជីវិតរបស់ទូលបង្គំរាល់គ្នាម្នាក់ៗគុណអរព្រះគុណទ្រង់គុណអធិដ្ឋាននៅក្នុងព្រះនាមនៃផងព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន។